الحمد لله رب العالمين، الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. قال الله سبحانه وتعالى في كتابه الكريم: أعوذ بالله من الشيطان الرجيم. وعدكم الله مغانم كثيرة تأخذونها فعجل لكم هذه وكف أيدي الناس عنكم ولتكون آية للمؤمنين ويهديكم صراطا مستقيما وأخرى لم تقدروا عليها قد أحاط الله بها وكان الله على كل شيء قديرا. نكنو سورة الفتح آيات 20 الله سبحانه وتعالى بان ممتلتا وعدكم الله مغانم كثيرة تأخذونها من تعالى بان صنيا ជាមួយពួកអ្នកនៅទ្របជ័យភ័ណ្ឌជាច្រើនដែលពួកអ្នកនឹងរົບអស់វាអំពីសត្រូវបាយ៉ាលឡាគុំហាឌីហៃអាឡោះស៊ុបហានុតាឡាបានផ្ដល់ឲ្យពួកអ្នកព្រៀមព្រៀមផ្ដល់ឲ្យពួកអ្នកយ៉ាងឆាប់រហ័សនៅទ្របជ័យភ័ណ្ឌអំពីខៃបរوكف ايدي الناس عنكم الله سبحانه وتعالى បានការពារភាពអាក្រក់របស់មនុស្សមួយចំនួនអំពីពួកអ្នក ولتكون آية للمؤمنين ដើម្បីឲ្យពួកអ្នកគឺក្លាយជាបទតាងមួយជាមេរៀនមួយសម្រាប់អ្នកដែលមានជំនឿទាំងឡាយ ويهديكم صراطا مستقيما ហើយត្រង់ជាល់បង្ហាញពួកអ្នកទាំងអស់គ្នានៅមេគាដល់ត្រឹមត្រូវយោងតាមអាយ៉ានេះអាឡោះស៊ុបហានតាឡាបានសន្យាដល់ទ្របជ័យភ័ណ្ឌជាច្រើនដល់អ្នកដែលមានអ៊ីម៉ានចំពោះអាឡោះស៊ុបហានតាឡាមានន័យថានឹងមានសង្គ្រាមរវាងអ្នកអ៊ីស្លាមនិងអ្នកកាហ្វិរហើយអ្នកអ៊ីស្លាមគឺនឹងទទួលជ័យជំនះហើយរឹបអូសបានអំពីសត្រូវនៅទ្របជ័យភ័ណ្ឌហើយជ័យជំនះរបស់អ្នកឥស្លាមគឺនឹងនៅតែកើតឡើងបន្តបន្តរហូតដល់ថ្ងៃគៀមិតចុះអល្លោះសន្យាថានឹងផ្ដល់ជ័យជំនះដល់អ្នកឥស្លាមអ្នកដែលមានអ៊ីម៉ានចំពោះអល្លោះស៊ុបហានុតាឡាហើយពួកគាត់នឹងមានសមត្ថភាពនៅក្នុងការរំអស់ទ្របជ័យភ័ណ្ឌពីសត្រូវនៅក្នុងសង្គ្រាមនោះបាយ៉ាលឡាគុំហាឌីហីអល្លោះសន្យាបានកំណត់ឲ្យពួកអ្នកទទួលបានភ្លាមមានន័យថាមិនបងអង្គយូនៅទ្របជ័យភ័ណ្ឌអំពីខៃបរមានន័យថាអំពីសត្រូវដែលជាយូដីនៅខៃបរវកាហ្វអៃឌីយ៉ាននាស៊ីអង្គុំអល្លោះបានការពារពួកអ្នកអំពីប្រការអាក្រក់របស់មនុស្សមួយចំនួនមានន័យថាកុលសម្ព័ន្ធខ្លះគាត់មានចេតនាអាក្រក់នៅពេលដែលអ្នកឥស្លាមចាក់ចេញពីមឌីណាដើម្បីទៅធ្វើសង្គ្រាមនៅខាងក្រៅពួកគាត់មានអំណងវាយលុកមឌីណាដើម្បីចាប់ស្ត្រីហើយនិងក្មេងដែលនៅមឌីណាប៉ុន្តែអល្លោះស្លាបានជាប្រាប់ថាវកាហ្វៃឌីយ៉ាននាស៊ីអង្គុំអល្លោះស្លាបានការពារភាពអាក្រក់របស់មនុស្សមានន័យថាមនុស្សអាក្រក់មួយចំនួននោះអំពីពួកនេះដោយសារអល្លោះស្លាបានធ្វើឲ្យស្ត្រីទាំងនោះគឺមានការភ័យខ្លាចជាមួយអ្នកអ៊ីស្លាមនៅពេលដែលកងទ័ពអ៊ីស្លាមមិននៅមឌីណាចាក់ចេញទៅក្រៅមឌីណាពួកគាត់មិនហ៊ានវាយលុកមឌីណាទេដោយសារពួកគាត់មានការភ័យខ្លាចអល់ឡោះប្រាប់ថាអល់ឡោះនឹងយករឿងរ៉ាវនោះជាភស្តុតាងសម្រាប់អ្នកដែលមានអ៊ីម៉ានជាមេរៀនមួយសម្រាប់អ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស្វាហ៊ីតឡាហើយអល់ឡោះនឹងជួយបង្ហាញផ្លូវដល់ពួកអ្នកនៅផ្លូវមួយដែលត្រឹមត្រូវوأخرى لم تقدروا عليها قد أحاط الله بها وكان الله على كل شيء قديرا الله ប្រាប់ថាទ្របជ័យផ្សេងទៀតជ័យជំនះផ្សេងទៀតដ
ដែលពួកអ្នកមិនតន់យកបានមិនតន់ទទួលបានវាពួកអ្នកនឹងទទួលបាននៅពេលខាងមុខឯឃើញថានៅក្នុងអាយ៉ាត2នេះអល់ឡោះសូមផ្ដល់ដំណឹងរីករាយដល់អ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ូហានូតាឡាប្រសិនបើពួកគាត់នៅតែមានអ៊ីម៉ានពិតប្រាកដជាមួយអល់ឡោះជ័យជំនះគឺនឹងនៅតែកើតមានសម្រាប់ពួកគាត់ប៉ុន្តែនៅពេលដែលអ្នកដែលមានអ៊ីម៉ានវាឆ្ងាយពីអល់ឡោះស៊ូហានូតាឡាធ្វើឲ្យអ៊ីម៉ានរបស់គាត់កាន់តែខ្សោយនៅពេលដែលពួកគាត់ងាកចេញអំពីផ្លូវត្រឹមត្រូវអល់ឡោះស៊ូហានូតាឡាក៏បោះបង់ចោលពួកគាត់ដែរចឹងដរាបណាពួកគាត់នៅមានអ៊ីម៉ានពិតប្រាកដអល់ឡោះស៊ូហានូតាឡានឹងនៅតែជួយគាត់ហើយគាត់នឹងនៅតែទទួលជ័យជំនះជ័យគេថាគ្រប់សម័យកាលទាំងអស់ប្រសិនបើអ្នកដែលមានអ៊ីម៉ានគាត់អនុវត្តត្រឹមត្រូវតាមកូរ៉ានឬស៊ុនណាអនុវត្តត្រឹមត្រូវតាមការណែនាំរបស់អល់ឡោះនិងរ៉ាសូលមានសត្រូវណាម្នាក់អាចយកជ័យជំនះលើអ្នកឥស្លាមបានទេព្រោះអល់ឡោះសុផានតាឡានឹងជួយពួកគាត់ទោះជាពួកគាត់ទន់ខ្សោយយ៉ាងណាក៏ដោយអល់ឡោះសុផានមានសមត្ថភាពជួយពួកគាត់ឲ្យទទួលជ័យជំនះលើសត្រូវទាំងឡាយប៉ុន្តែនៅពេលដែលអ្នកអ៊ីស្លាមគាត់ភ្លេចអល់ឡោះសុផានូតាឡាគាត់ពឹងផ្អែកលើខ្លួនឯងអល់ឡោះសុផានតាពួកគាត់ចោលអញ្ចឹងពួកគាត់ត្រូវច្បាំងនឹងសត្រូវដោយប្រើបរិមាណដោយប្រើកម្លាំងតបដែលខ្លួនមានជាក់ស្ដែងប្រើសម្ភារៈសឹកដែលខ្លួនមានជាក់ស្ដែងប្រើធនធានដែលខ្លួនមានជាក់ស្ដែងហើយជាធម្មតាអ្នកអ៊ីស្លាមគឺមានតិចជាងសត្រូវអញ្ចឹងពួកគាត់នឹងបរាជ័យក្រោមដៃសត្រូវប៉ុន្តែប្រសិនបើអ្នកអ៊ីស្លាមទាំងអស់គាត់វល់ត្រឡប់មករកអល់ឡោះស្បានតាឡាថាត់នៅលើផ្លូវត្រូវទាំងអស់គ្នាសង្គ្រាមរវាងអ្នកអ៊ីស្លាមនិងសត្រូវគឺពួកគាត់នឹងទទួលជ័យជំនះជ័យជំនះគឺសម្រាប់ពួកគាត់អល់ឡោះសន្យាថាពួកគាត់នឹងទទួលទ្រព្យជ័យផលពីសត្រូវតែទទួលទ្រព្យជ័យផលពីសត្រូវលុះត្រាតែជ្រះសត្រូវមិនអាចទទួលយកបានចុះករណីយើងឃើញថាអ្នកដែលចង់ឲ្យអ៊ីស្លាមរឹងមាំអ្នកដែលចង់ឲ្យអ៊ុម្មាត់អ៊ីស្លាមគង់គួរគាត់គ្មានវិធីផ្សេងក្រៅពីការវល់ត្រឡប់មករកអល់ឡោះស៊ូហានូតាឡានោះទេនៅពេលដែលគាត់កាន់តែឃ្លាតឆ្ងាយពីអល់ឡោះពឹងផ្អែកលើខ្លួនឯងគាត់នឹងកាន់តែអាប់អោនសត្រូវនឹងកាន់តែមាក់ងាយជាមួយគាត់ប៉ុន្តែនៅពេលដែលគាត់កាន់តែវល់ត្រឡប់មករកអល់ឡោះស៊ូហានូតាឡាអល់ឡោះស្វាគមន៍ជួយគាត់ហើយអល់ឡោះកាន់តែជួយនរណាម្នាក់គឺគ្មាននរណាម្នាក់អាចយកឈ្នះបានទេកាន់តែអល់ឡោះស្វាជួយបុគ្គលណាម្នាក់ឬក្រុមណាមួយមានអ្នកផ្សេងណាម្នាក់អាចយកឈ្នះបានទេហើយនៅក្នុងវត្តសាសគឺបានបង្ហាញជាផុសតាងសម្រាប់យើងស្រាប់អល់ឡោះជួយអ្នកដែលមានអ៊ីម៉ានគណៈពេលដែលពួកគាត់មានចំនួនតិចនៅសមរភូមិបាដរអ្នកអ៊ីស្លាមត្រឹមតែជាង300ណាស់ត្រូវដល់ទៅ1000ណាស់ប៉ុន្តែអ្នកអ៊ីស្លាមនៅទទួលជ័យជំនះអៃសវរភូមិផ្សេងៗទៀតជាច្រើនអល់ឡោះសាឡាបានជួយអ្នកដែលមានអ៊ីម៉ានទៅជាមួយអល់ឡោះស៊ូហានូតាឡាដូចជាសមរភូមិអល់អះហ្សាបសមរភូមិផ្សេងៗទៀតជាច្រើនចំណែកអ៊ីស្លាមទទួលជ័យជំនះពីសត្រូវគឺតាមរយៈការជួយពីអល់ឡោះស៊ូហានូតាឡាចំណែកពេលដែលយើងចង់ឲ្យស្រាមរឹងមាំកែតម្រូវខ្លួនឯងឲ្យខ្លាចជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអល់ឡោះស៊ូហានូតាឡាហើយសពសាយផ្លូវត្រឹមត្រូវឲ្យអ្នកអ៊ីស្លាមទាំងឡាយអនុវត្តតាមវល់ត្រឡប់មករកមាគាត្រឹមត្រូវរបស់អល់ឡោះស៊ូហានូតាឡាទាំងអស់គ្នានៅពេលនោះអល់ឡោះស៊ូហានូតាឡានឹងជួយហើយអល់ឡោះបានបញ្ជាក់ប្រាប់ថាទីហ៊ានរបស់អល់ឡោះស៊ូហានូតាឡាគឺនៅពេញមេឃនៅផែនដីអល់ឡោះស៊ូហានូតាឡាមានសមត្ថភាពបញ្ជូនទីហ៊ានប្រភេទណាមួយក៏បានដែរកងទ័ពរបស់អល់ឡោះស៊ូហានូតាឡាខ្សោយដីគឺឃើញថាអល់ឡោះស៊ូហានូតាឡាមានសមត្ថភាពបញ្ជូនទីហ៊ានដើម្បីជួយដល់អ្នកដែលមានអ៊ីម៉ានទៅជាអល់ឡោះស៊ូហានូតាឡាដូចជានៅក្នុងសមរភូមិបាដរនៅក្នុងសមរភូមិផ្សេងៗទៀតដូចជានៅក្នុងសមរភូមិអល់អះហ្សាបឬសមរភូមិខាន់ដកអល់ឡោះស៊ូហានូតាឡាបញ្ជូនខ្យល់ដើម្បីធ្វើឲ្យស្ត្រីមានការភ័យខ្លាចចក្ករណីនេះយើងឃើញថាជាការអះអាងពុទ្ធកុហកដែលអ្នកខ្លះគាត់ចង់ឲ្យអ្នកអ៊ីស្លាមរឹងមាំគង់គួរប៉ុន្តែគាត់បែរជាអំពាវនាវហៅមនុស្សឲ្យងាកចេញពីមាគាត្រឹមត្រូវរបស់អ៊ីស្លាមនេះគឺជាការពុទ្ធកុហកបើទោះជាគាត់
ai bồ mô đông kia tràn như nào có đói có nơi tai para chê nơi khám đây sẽ tới đây sân bà Allah sẽ làm chú quật và tại vì sân bà Allah chú ý vinh tôi chỉ nãy xa miễn xong phải ra sắc nâng chùm nôn tích như nào có đói hú quát nâng nơi tai ai dọc chí nè sẽ tới bàn hai nơi khám vô đất xa bàn mà chạy pháp nhạc chú bác tết tàu nó phải nhờ hà này chân krom xem nhờ quát nghĩa chân bị play trăm trời rồi bà Islam miễn ấy tha hú quát cũng phung thật đặc nôm tờ rốc hiếp áp ảm rút tha phiếu phong phú ở nơi khăn ông xa xa Islam cao na phú quát và căn xe hợp tam nghe kia trăm trời rồi bảo Allah subhanahu wa ta'ala nơi phê đã quyết chứng ai bị nghe kia Quran và Sunnah vì nơi tha nơi Islam nâng khăn ta áp ảm nâng khăn ta áp ảm hay khi nghe ngay đã phú quát rơi mô vinh thế lúc tra ta phú quát vô tà lọc mở rộp Allah subhanahu wa ta'ala vinh Allah bảo chế bảo ta và ukhra lam taqdiru alaiha qad ahata Allahu biha vì nơi tha trop chay phor nung chay chum ne chi chran tiet dal pu ne mon ton tutul ban vi pu ne nung tutul ban vi qad ahata allah biha ala sala ban dak chibah hai ban kumnat ru chi srat wa kana allah ala kulli shay'in qadira ala asman la ki chi na da min samad phiep le awai wai tak ah walau qatalakum alladhina kafaru لولوا الأدبار ثم لا يجدون وليا ولا نصيرا الله برقا بسن لفوك ميتا فونا دا فرشان بان سبان سموي فونا فرسن كريم بچان فونا فوك فرشي نغرط اللب كراي ميتا فوك نغ فراشي جاكي من كان وطاما فوك نغ مين نغ كمبي نغ نغ شوي دال فوك لاي nếu không ai nhận đi, Allah sẽ ban cho các bạn tha và sân ba đã cà phê nơi thì không một cá muslim tương lai nơi một cá có băng năng lệ Islam có trên phương sừng kềm phải chăng năng lệ Islam phụ quát năng para chay là tập hợp trong cao để bảo phụ quát kia năng para chay như cái ta nơi chân nam thì phẩm bay hết chớ Nabi sallallahu alaihi wasallam đặc nom con tọp đambei rum đah ti krong Makkah ampi ka dap dai na musyrikin pe nu na kafir na ti krong Makkah ke khmien samadapheap na krong ka to dai ti ni tha phu kwat mun mien samadapheap na krong ka thua sangkream bichang na Islam dai mien tae sangkream ka laung na krong tung tei toch nou ti tang khlas krong ka đặc nom robas me to khlas tich tuoch pontae na phseing ke chran ke bokol khluon doy sa phu kwat khoeng tha asamadapheap na krong ka to su prachang chmuoy nang neak da mien iman tei chmu Allah subhanahu wa ta'ala hai ni khnong kech sap sa Hudaybiyah ye khai ta pe nu khang neak kafir ko kot ba mchuon ko toap ma dae dambei ve lok ngai neak Islam ka na neak Islam ko plech khluon Pantai phê là con khoa mới phê nhà thì hiện là bọn Islam kì viên ca bọn bọn giặc phục là phê phụ quát ác xe mạng được hiếp được con ca vì lúc đó hốt ở trong một chóp cứ phụ quát lẽ các ông ca cực rộng bọn nạ Islam phụ quát bọn mạng chỉ phải sập nét là vì ông nông vì lúc nạ Islam đòi sầm ngắt bọn tay là đọc hoa trong cái tới bàn Allah subhanahu ta'ala cứ ai phụ quát bọn ra cháy hay lẽ luôn là các ông ca cực rộng bọn nạ Islam đã đầy mình iman tới chí vụ Allah subhanahu ta'ala Allah bảo chép rạp thà sunnata Allah allati qad khalat min qabl walan tajida li sunnati Allah tabtila mình thấy chỉ mê kia rồi Allah là bảo khá lòng khót hay mê kia rồi Allah subhanahu ta'ala kì kì mình kẹp lạc đô thị mình thấy ở với đây chỉ mê kia đã Allah sẽ là bảo khám nọt rồi kì mình kẹp lạc đô thị mình thấy Allah sẽ là thà nâng chui nè đầy mít iman tuần bà khót Allah sẽ là thà nâng ai nè đầy mít iman tuần bà khót thì tôi chơi chìm nè nâng sức rơi anh mình kẹp lạc đô thị Allah sẽ là những ai sẽ trời miễn tiếp áp ảm miễn tiếp ẩm mắt nếu chỉ mấy kia rồi Allah sẽ là hai cái miễn kẹp lạc đô thị chứ bạn sau bạn bảo nè từ Umar bin Khattab rồi là anh hữu có bà mình sẽ bảo thà dưới chỉ cổ mùi đã Allah sẽ là lưu làm khang dưới ở công phố ở rừng môn tam rồi dạy Islam để biết đạo bà cô lần này mà nè quạt phai đọc kiếp công phố khai bị Islam Allah sẽ là lưu làm thuê quạt áp ảm Allah sẽ là nâng khơi khót áp áo nó chạy chi bằng khăn Và hùa lời kaffa aydiyahum ankum và aydiyakum anhum bi bakni Makkah min ba'di an aghfara lakum
عليهم وكان الله بما تعملون بصيرا Allah berkata kepada mereka, "Wahai yang mengkafir aidiyahum ankum wa aidiyakum anhum." Mereka hai Allah SWT itu cina depan dia yang puke ampika foi pa pa la pune. Hai Allah SWT ko cina dia yang pune ampi puke nei kana tikra Makkah min ba'di an afara lakum alaihim. Kerana pedal Allah SWT berfirman kepada tetul cik cimna lu puke wing wa kana Allah bima ta'maluna basira Allah Subhanahu wa taala ke cina dal ke mempot cembu awai dal puna kampung tai kampung tai tu ni jika rumlekon bi Allah Subhanahu wa taala lu nak demi iman tenglai cembu Allah Subhanahu wa taala ke Allah SWT ban ka pi pukuat bun ai setrai jiji menai setrai pahwal ban hai Allah SWT ban ai piki teng pi Allah ko cina ka pi musyrikin nang Makkah man ai tu rao nang kru thana psep sen dai sa sangkriep ni tha nai knong krom teng pi ni ke Allah SWT ban ka pi krom teng pi man ai mien panha awai te hai pu kot chien dal damna kal muoy ke ka phsa phsa dambei pa sangkriem đamai pa sangkriem nơi Hudaybia ta jeung ban saksa hai nơi khrong pe nu bosan ba Allah SWT chang aoy tihien na Islam da thua damna da thua amrah praman che 1400 ne hai nang tihien musyrikin nơi ti khrong Makkah pichom mok da khnie hai chbang khnie bosan ba Allah chang vi rakha lang patai da sa rahmat pi Allah Subhanahu wa taala Allah SWT mình ai riêng ra nó cả làng thì dưới khi ta cái này mình sẽ kiếm cả làng cái miếng cái thứ này dưới khi đường sau khang thì mình cả khối khác của ta để sao ra bị Allah SWT thì cả phía phía kia từng phía ông phía cả miếng nơi nơi sự kiếm luôn hay Allah SWT bảo ta chơi chìm nữa anh em Islam tới ba năm lần rồi thì mình cầm thì hiện đại cà phê đã còn nuôi clom thì hiện đại Islam nó ổn nó về lúc វិញឈ្មោះនៅក្នុងករណីដែលពួកគាត់ទីខ្លួនប៉ុន្តែអាឡោះសូឡាគឺមិនផ្ដល់ឱកាសពួកគាត់ទេមានតែពួកគាត់អាចមានឱកាសនៅក្នុងការវិលុកដោយទីហ៊ានអ៊ីស្លាមគឺមានការប្រុងប្រយ័ត្នគួរគ្រប់វិធានទីឲ្យរហូតដល់ចុងបញ្ចប់គឺអាចគ្រប់គ្រងទីហ៊ានទាំងអស់នោះបានទីហ៊ានមុស្លីគីនទាំងអស់នោះបានមានតែនេះជាជ័យជំនះមួយដែលអាឡោះសុផានូតាឡាផ្ដល់ឲ្យពួកគាត់ដល់ឲ្យអ្នកដែលមានអ៊ីម៉ានទៅជាមួយអាឡោះសុផានូតាឡាចិត្តក្នុងកាបសាផ្សាហ៊ូដៃប៊ីយ៉ានេះគឺជាជ័យជំនះមួយសម្រាប់យើងជាអ្នកដែលមានអ៊ីម៉ានជាអល់ឡោះសូឡាសម្រាប់អ្នកឥស្លាមនៅសម័យកាលនោះអល់ឡោះបានចាត់ទុកកាបសាផ្សានៅហ៊ូដៃប៊ីយ៉ាគឺជាជ័យជំនះតាមរយៈកាបសាផ្សាកិច្ចប្រឹងប្រែងផ្សាផ្សានៅហ៊ូដៃប៊ីយ៉ានេះគឺផ្ដល់ឱកាសឲ្យនបីមុហម្មាត់សុសឡាមនៅក្នុងការដាក់វ៉ាទៅដល់ស្ដេចទៅដល់ប្រទេសផ្សេងផ្សេងនៅសម័យកាលនោះនបីយើងបានបញ្ជូនសារទៅកាន់កន្លែងផ្សេងផ្សេងហើយមានឱកាសនៅក្នុងការពង្រឹងសមត្ថភាពកងទ័ពរៀបចំកម្លាំងឲ្យកាន់តែរឹងមាំចេះរហូតដល់និយាយថាក្រោយពីនោះ2ឆ្នាំនៃអ៊ីស្លាមអាចរំដោះទីក្រុងមកកាសបានទាំងមូលដោយគ្មានការបង្ហូរឈាមជាលក្ខណៈធំដុំនិយាយថានេះជាភាពរឹងមាំដែលអាឡោះសម្រាប់ដល់ឲ្យអ្នកដែលមានអ៊ីម៉ានជាមួយអាឡោះសម្រាប់និយាយថាកណបេដាល់នៅអ៊ីស្លាមនៅពេលហិជ្រោះចាក់ចេញពីទីក្រុងមក្កាទៅកាន់ទីក្រុងមឌីណាពួកគាត់នៅពេលនោះទន់ខ្សោយមានសមត្ថភាពសម័យតែការពារជីវិតខ្លួនឯងប៉ុន្តែត្រឹមរយៈពេល8ឆ្នាំនៅអ៊ីស្លាមអាចវល់ត្រឡប់មកគ្រប់គ្រងទីក្រុងមក្កាវិញបានមានន័យថារយៈពេលនេះគេគិតថាពិតជាលឿននៅអ៊ីស្លាមនៅក្នុងការពង្រឹងសមត្ថភាពនៅក្នុងការរៀបចំដែលមានការជួយពីអាឡោះសូឡាធ្វើឲ្យពួកគាត់មានសមត្ថភាពរឹងមាំដែលអាចវិលត្រឡប់មករំដោះទីក្រុងមក្កាវិញត្រឹមរយៈពេល8ឆ្នាំហើយធ្វើឲ្យសត្រូវគឺមានការភ័យខ្លាចមិនហ៊ានសូម្បីតែការតបតហើយធ្វើឲ្យទីក្រុងមក្កាទាំងមូលក្លាយជាទីក្រុងអ៊ីស្លាមក្លាយជាប្រទេសអ៊ីស្លាមនៅសម័យកាលនោះចឹងនេះជាជ័យជំនះដ៏ធំធេងដែលអាឡោះសូឡាផ្ដល់ឲ្យអ្នកដែលមានអ៊ីម៉ានទៅជាមួយអាឡោះសុផានូតាឡា
Allah bani betul tak? Humul ladina kafaru wa saddu anil masjidil haram wal hadya ma'kufan ayyabluga mahilla walaula rijalun mu'minuna wa nisa'un mu'minat lam ta'lamuhum an tat'uhum fatusibakum minhum ma'arratum bighairi alb liyudakhilallahu fi rahmatihi man yasha' law tazayyalu la'adzabna alladhina kafaru minhum 'adaban alima. Allah ประทานทาคือพวกมุสิกีนพวกเกมีทาพวกมุสิกีนพวกนักกาเฟรดาลประชังนึงอัลลอฮ์ให้พวกกอดสีนักดาลเรียงมนุษย์อัมพีมุสิดฮารอมให้เรียงสัตว์เซมเซนจากเกน้อมตื้อสมไลนึงตึกได้มากะดังไม่บุปผาอัลลอฮ์สุภาโนตะละมันเอาแต่ดาวตีกลายบอวีมินิชานิชิมุลฮัดดาลเลอิสลามอัดบาคฟีสงเครียมบานรุธานิชนามที่ผมมุ่งเหตุชีรักเป็นด้านหนึ่งดักน้องสาบับประมาณองค์กรบุญไรเนี่ยได้ตัวอุ้มรักน้องหลับบ้านอุดัยบีอะหลับบีบ้านมิจูเนี่ยน้องสาตัวน้องหลับน้องดอลเนี่ยคาเฟ่ในติกรมการในสมัยการุท่านอิสลามคือมีองค์น้องทัวสุนทรีมดีคือมาทัวอุ้มรักสมัยผู้กอดอันยาได้ชูปัตตาผู้กอดได้แรงยิ่งคิดท่านนี้ชีตุงเวมันก็ไปชีตุงเวอายุได้ทั่วในอิสลามเฟรมน้ารอบร้อยกิโลเจ็ดหมดดาวให้สมกัดทั่วอมราระยะเปรมันยิ่งคิดทำมาเมาปีเมาอย่างยู่ให้ตลอดตัวเองผู้กอดมันอนุญาตเอาให้ทราบแต่น้องมาชิมวยแต่ไม่สมเลยแต่ไม่บุพเพอัลลาห์สุภาโนตะละสัตตะกะในตีนุคือผู้กอดมันเอาดังน้องโจทย์ไม่ได้ทำมูลให้ได้ชิมมูลให้ดาวในอิสลามไอ้ประกาศสังเกตมาในสมัยการนุชิมวยนึงและคาเฟ่และมุสลิมต่างหลายในที่กรงมักกะปัตตาอัลลอฮ์สุภาโนตะละมันเพื่อเอาสุนทรียมกาลานุเตในกรงมักกะนุโดยซาบินมุลไฮด์อัลลอฮ์บังเชียบรับท่าวะลาอูลาริจาลุมุมินูนาวะนิสาอุมุมินัตลัมตะอ์ลามูฮุมอันตะดออูฮุมฟะตุซีบะกุมมินฮุมมะอัรรอตุมบิฆอยริอัลมินิทาวะซันบะคมีนบะราห์ตังลายชีนะดะมีอีมานชีบุอัลลอฮ์ซุบฮานะฮูวะตะอาลาและชีนะดะมีอีมานชีนะตุนกซาวដែលអ្នកមិនស្គាល់ពួកគេរស់នៅលេឡំជាមួយអ្នកកាហ្វេនៅមកកាចឹងអឡោះសូឡាដែលមិនឲ្យសង្គ្រាមកើតឡើងកាលមានសង្គ្រាមកើតឡើងគេឃើញថាការសង្គ្រាមគឺច្បាំងទាំងអស់ជាមួយនឹងអ្នកនៅមកកាដែលជាទាហានហើយមានអ្នកដែលមានអ៊ីម៉ានជាមួយអឡោះសូឡាគាត់ជាអ្នកទុនខ្សោយគាត់មានអ៊ីម៉ានគាត់ទទួលយកអ៊ីស្លាមទៅជាសាសនាបើតើពួកគាត់នៅលាក់បាំងមិនហ៊ានបង្ហាញខ្លួននៅក្នុងចំណោមអ្នកនៅទីក្រុងមកកាសអញ្ចឹងមកមានសង្គ្រាមជួនកាលនៅអ៊ីស្លាមគឺអាចសម្លាប់សត្រូវនៅក្នុងសមរភូមិហើយជួនកាលអាចសម្លាប់ទាំងដោយទាំងអ្នកដែលមានអ៊ីម៉ានអលះបាំងអ៊ីម៉ានព្រោះថាអស្គាល់ពួកគាត់អលះបាំងអត់បង្ហាញអត្តសញ្ញាណពិតអញ្ចឹងដោយសារមូលហេតុនេះហើយទើបអឡោះសាឡាមមិនឲ្យសង្គ្រាមកើតឡើងនៅក្នុងពេលនោះអញ្ចឹងគាត់ប្រាប់ថាដោយសារមកប្រសិនមកមិនដោយសារអ្នកដែលមានអ៊ីម៉ានជាបរិសុទ្ធសត្រូវដែលទុនខ្សោយដែលអលះបាំងសមាជិកភាពតែពួកអ្នកមិនស្គាល់ពួកគេទេអរសរណកាចៅសង្គ្រាមរបស់កាឡៅប៉ុន្តែដោយសារពួកគាត់ដោយសារខ្លាចពួកអ្នកដែលមានអ៊ីម៉ានគឺធ្វើឲ្យប៉ះពាល់ដល់ពួកគេជាមូលហេតុនាំឲ្យពួកគេមានបាបកម្មដោយមិនដឹងខ្លួនព្រោះថានៅពេលមានសង្គ្រាមកាឡៅគឺកាលណាបុគ្គលម្នាក់នៅក្នុងភាគីសត្រូវចឹងចង់មិនចង់គឺត្រូវប្រយុទ្ធគ្នាជួនកាលនៅក្នុងភាគីសត្រូវគាត់ជាអ្នកដែលមានអ៊ីម៉ានដែលលះបង់សមាជិកភាពពិតរបស់គាត់ចឹងដោយសារមូលហេតុនោះទើបអឡោះសរណបញ្ជាសង្គ្រាមនៅក្នុងដំណាក់កាលនោះនៅក្នុងដំណាក់កាលនោះليدخل الله في رحمته من يشاء لما الله صلى الله عليه وسلم تكنون رحمة تكنون قدي متاك النار بطرون نو ننا دترون من جيتنا لو تزيلوا لعذبنا الذين كفروا منهم عذابا أليما الله صلى الله عليه وسلم بصن بناء من إيمان دترون كساوة تغانو نيجن تربان نيجن بناء كافر الله صلى الله عليه وسلم عذاب لنا كافر نو عذاب لا تشيب ساعة وقت موي من إذا យកគិតថារសារហមាត់ពីអឡោះសូឡាអ្នកដែលមានអ៊ីម៉ាននៅក្នុងចំណោមពួកគាត់ពួកអ្នកកាហ្វេរួចអាចពីអឡោះសូឡាដែរសារហមាត់ពីអឡោះសុផានូតឡាអ៊ីឌីអលលឌីនកាហ្វរូហ្វីកូលូប៊ីហ៊មុលហាមីយាតហាមីយាតលជាហ៊ីលីយាហ្វអានសលឡោះសកីនតហូអាឡារ៉ាស៊ូលីវ៉ាឡាលមូមីនីនវ៉ាលហ្សាមហុមកាលីមាតតកវ៉ាវ៉កានូអហកប៊ីហាវ៉អាឡាហាវ៉កានអឡោះប៊ីគុលីស៊ៃនអលីមាមានថាចូលចងចាំនៅពេលដែលពួកមានជំនឿបានបង្កើនភាពក្រអឺតក្រទមនៅក្នុងចិត្តរបស់ពួកគេ
ដែលជាភាពក្រអឺតក្រទមដោយសម័យកាលអវិជ្ជាមុនឥស្លាមមកដល់អល់ឡោះសុលាបានបញ្ចុះនូវភាពនឹងនោរបស់ទ្រង់ទៅលើរ៉ាសូលទៅលើអ្នកដែលមានអ៊ីម៉ានអល់ឡោះសុលាបានឲ្យពួកគេគឺមានការកោតខ្លាចទៅជាមួយអល់ឡោះជាប់ជានិច្ចហើយពួកគេគឺជាអ្នកដែលស័ក្តិសមហើយជាអ្នកដែលកោតខ្លាចទៅជាមួយអល់ឡោះសុលាពិតប្រាកដអល់ឡោះបានជាប្រាប់ថាអល់ឡោះសុលាគឺជាអ្នកដឹងជាមួយអ្វីៗទាំងអស់នៅអាយ៉ានអល់ឡោះសុលាចောင်းបញ្ជាក់ប្រាប់ទៅតទៅនឹងកិច្ចព្រមព្រៀងនៅហូដៃប៊ីយ៉ានៅក្នុងតាបសាផ្សានៅហូដៃប៊ីយ៉ាខាងពីគីកូរ៉េសគាត់បានបញ្ជូនបារះម្នាក់មកចរចាជាមួយនប៊ីឈ្មោះគាត់គឺស៊ូហៃលគាត់បានបញ្ជូនបារះម្នាក់នោះមកចរចាជាមួយនប៊ីសាហលអ៊ីប៊ីនអាមាររាជការថាសាហលអ៊ីប៊ីនអាមាររបីមកចរចាដល់ពេលនោះនប៊ីឲ្យគេសរសេរនៅក្នុងកិច្ចព្រមព្រៀងនោះឲ្យអ៊ីប៊ីននប៊ីតាឡាបសរសេរថាប៊ីស្មិលឡាហិរ៉ហ្មានិរ៉ហ៊ីមមានថាធម្មតាយើងជាអ្នកស្លាមមិនធ្វើឲ្យមើលគឺយើងចាប់ដើមដោយប៊ីស្មិលឡាបើតែកូរ៉េគឺគាត់អត់ទទួលយកគ្នានឹងទេគាត់ថាគ្នានឹងគួរគាត់មិនធ្លាប់ស្គាល់ទេគឺគាត់ឲ្យសរសេរថាប៊ីស្មិកឡាហ៊ុមគាត់ក៏ទទួលស្គាល់ថាអល់ឡោះជាម្ចាស់ដែរបើតែគាត់ធ្វើសេរីនឹងអល់ឡោះស្មានណូកលានៅក្នុងផ្នែកអ៊ីបាដាតគណៈពេលគាត់ទទួលស្គាល់ផ្នែកខ្លះនៃតោហេតរូប៊ូប៊ីយ៉ាចាប់ពេលនោះអ្នកដែលមានអ៊ីម៉ានគឺគាត់អត់ចង់តារាសុលទេអត់ចង់ដូរទេព្រោះថាអ្នកកាហ្វេគាត់តកាប៊ូតនិយាយថាគាត់តកាប៊ូតគាត់ចង់យកគ្រារបស់គាត់នប៊ីសសឡាមគឺសុខចិត្តទទួលយកលក្ខខណ្ឌហ្នឹងហើយអាលេគឺលុបពាក្យ Bismillahir Rahmanir Rahim ហើយសេពាក្យ Bismik Allahumma ហើយក្រោយមកនៅក្នុងកិច្ចប្រំពៃគឺមានសរសេរថានេះគឺជាការផ្សះផ្សារវាងមូហាំម៉ាត់រ៉ាសូលឡោះជាមួយនឹងសាហលអ៊ីប៊ីនអាមរគាត់អត់ទទួលយកគ្នានឹងទៀតគាត់ថាបើសិនថាពួកយើងទទួលស្គាល់ថាអ្នកឯងជារ៉ាសូលពួកយើងមិនច្បាំងនឹងអ្នកទេមិនវិឆាងនឹងអ្នកទេអញ្ចឹងគាត់ឲ្យសេថាមូហាំម៉ាត់គាត់អាប់ដុលឡោះមិនឲ្យសេថាមូហាំម៉ាត់រ៉ាសូលឡោះពេលនោះគឺសាហបាត់គឺមានការខឹងសម្បាប៉ុន្តែអល់ឡោះស៊ុបហានតាឡាឲ្យពួកគាត់មានភាពនឹងនោហើយរ៉ាសូលគឺទទួលយកលក្ខខណ្ឌនឹងចឹងតាមរយៈកិច្ចប្រំពៃផ្សះផ្សានេះមិនផ្អាកសង្គ្រាម10ឆ្នាំចឹងមានន័យថាអ្នកស្រាងគឺមានពេលវេលានៅក្នុងការរៀបចំអ្វីៗច្រើននៅក្នុងរយៈពេលនោះហើយជាលទ្ធផលបន្ទាប់ពីការផ្សះផ្សានោះគឺជ័យជំនះបន្តការឡើងលើអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានតាឡាចឹងសួរថាណាដែលធ្វើឲ្យអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានតាឡាមានភាពនឹងនៅក្នុងពេលនោះគឺអល់ឡោះស៊ុបហានតាឡាគណៈពេលដែលយើងឃើញថាបលក្ខខណ្ឌគឺគេខ្សែលើប៉ុន្តែអល់ឡោះស៊ុបហានតាឡានៅតែឲ្យនាវីទទួលយកលក្ខខណ្ឌរបស់អ្នកកាហ្វេព្រោះថានៅក្នុងដំណាក់កាលដែលយើងមិនទាន់មានភាពរឹងមាំពេញលេញទោះបីលក្ខខណ្ឌខ្លះឃើញថាគេខ្សោយលើប៉ុន្តែយើងគ្មានជំរើសប៉ុន្តែតាមរយៈកិច្ចព្រមព្រៀងនោះគឺអល់ឡោះសុលាបានដល់ជ័យជំនះជាច្រើនដល់អ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបហានតាឡារហូតដល់ឈានដល់ការរំដោះទីក្រុងមក្កាបន្ទាប់ពីនោះلقد صدق الله ورسوله الرؤيا لقد صدق الله ورسوله الرؤيا بالحق لتدخلن المسجد الحرام ان شاء الله امنين محلقين رؤوسكم ومقصرين لا تخافون فعلم ما لم تعلموا فجعل من دون ذلك فتحا قريبا មានថាជាកប៉ុណ្ណាអល់ឡោះបានធ្វើឲ្យសុបិនអ្នកនំសាររបស់ទ្រង់គឺនប៊ីមូហាំម៉ាត់សឡឡាហ៍អាឡៃហ៊ីវសឡាមជាកប៉ិតគឺពួកអ្នកពិតជានឹងចូលទៅក្នុងមស្ជីដហារ៉ាមទឹកដីមក្កាដោយសុខសន្តិភាពដោយពួកអ្នកកោនឹងកាត់សក់របស់ពួកអ្នកដោយមិនខ្លាចអ្វីឡើយប្រសិនបើទ្រង់មានចេតនាហើយទ្រង់ដឹងនៅអ្វីដែលពួកអ្នកមិនដឹងហើយទ្រង់បានផ្ដល់ក្រៅពីនោះនៅជ័យជំនះនៅខៃបាតគឺជ័យជំនះដ៏ឆាប់ឆាប់ខាងមុខមានន័យថាជ័យជំនះនៅទីក្រុងមក្កាមានន័យថាអល់ឡោះសុលាបានធ្វើឲ្យសុបិនរបស់នប៊ីក្លាយជាការពិតនិយាយថាមូលហេតុដែលនប៊ីដឹកនាំសាហាបមកធ្វើអំរោះគឺដោយសារនប៊ីយល់សពឃើញមកធ្វើអំរោះហើយការធ្វើដំណើរមកឆ្នាំទី6ហិជ្រ៉ាត្រូវបានរារាំងប៉ុន្តែឆ្នាំបន្តពីនោះនៅអ៊ីស្លាមអាចមកធ្វើអំរោះបានឆ្នាំទី7ហិជ្រ៉ាមានន័យថាអ្វីដែលនប៊ីយល់សពឃើញគឺក្លាយជាការពិតនៅអ៊ីស្លាមអាចចូលទៅដីមក្កាបានដោយសុខសន្តិភាពដោយគ្មានសង្គ្រាមហើយមានន័យថាចូលទៅធ្វើអំរោះដោយអ្នកខ្លះកាត់សក់អ្នកខ្លះកោរសក់មានថានៅធម្មតាអ្នកដែលធ្វើអាជីវកម្មអំរោះគឺគាត់
មានការកាត់ឬកោសក់ហើយអល់ឡោះសាឡាបានជាប្រាប់ថាបន្ទាប់ពីនោះអល់ឡោះផ្ដល់ជ័យជំនះឲ្យក្រៅពីខៃបាតគឺមានជ័យជំនះផ្សេងទៀតគឺការរំដោះទីក្រុងមក្កាត្រឹមតែ2ឆ្នាំក្រោយពេលសះស្បើយនិយាយថានេះជារយៈពេលដែលលឿនបំផុតអល់ឡោះបានជាប្រាប់ថាវល្លាឌីអរសាឡារស៊ូលហូប៊ីលហ៊ូដាវឌីនអល់ហកលីយុធីរ៉ូហូអាឡាឌីនកុលលីវកហ្វាប៊ីឡាហ៊ស ஹீ ដាជាយើងគិតមកហើយគេកែសម្រាប់តំណសិរងចាំសាឡាតយើងបន្តទៀតសាឡាតនៅក្នុងកម្មវិធីថ្ងៃស្អែកសុបហានអល់ឡោះវិហមឌីកអាឡាអ៊ីឡាអ៊ីឡាអ៊ឹមស្តាក់រកកាវតូបអ៊ីឡៃ